លោកតូចប៉ូលីវ៉ាអភិបាលរងខេត្តស្វាយរៀងអញ្ជើញជាអធិបតីក្នុងពិធីបិទការប្រកួតកីឡាសិស្សមធ្យមសិក្សាជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំសិក្សាសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអាយដេកូដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យនៅរសៀលថ្ងៃច័ន្ទទី2ខែមីនាឆ្នាំ2020លោកតូចប៉ូលីវ៉ាអភិបាលរងខេត្តស្វាយរៀងតំណាងឲ្យឯកឧត្តមអភិបាលខេត្តបានអញ្ជើញជាអធិបតីក្នុងពិធីបិទការប្រកួតកីឡាសិស្សមធ្យមសិក្សាជ្រើសរើសជើងឯកថ្នាក់ខេត្តប្រចាំឆ្នាំសិក្សា2019និង2020នៅឯមន្ទីរអប់រំយុវជននិងកីឡាខេត្តដែលមានការចូលរួមពីលោកប្រធានមន្ទីរលោកស្រីអនុប្រធានមន្ទីរអាយកាខេត្តលោកស្រីប្រធានការិយាល័យទាំង11លោកស្រីប្រធានអនុប្រធានមន្ទីរអង្គការពាក់ព័ន្ធនានាលោកស្រីតំណាងអង្គការនៃដៃគូពាក់ព័ន្ធលោកស្រីប្រធានការិយាល័យអប់រំយុវជននិងកីឡាស្រុកទាំង8តំណាងប្រតិភូក្រុងស្រុកទាំង8និងគ្រូបង្វឹកចំនួន145នាក់ស្ត្រី40នាក់ព្រមទាំងកីឡាករកីឡាការិនីចំនួន59ក្រុមស្មើនឹង725នាក់ស្រី371នាក់ក្នុងការប្រកួតកីឡាជ្រើសរើសជើងឯកសិស្សមធ្យមសិក្សាថ្នាក់ខេត្តដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី25ខែកុម្ភៈដល់ថ្ងៃទី2ខែមីនាឆ្នាំ2020លើកីឡាប្រវិញ្ញាសារួមមាន1បាល់ទាត់បរនារី2បាល់ទះបរនារី3បាល់បោះបរនារី4អត្តពលកម្មបរនារីនិង5ប៉េតង់បរនារីក្រុមទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ1ទទួលបានពាន1ថវិកា1ចំនួននិងសម្ភារៈកីឡាចំណាត់ថ្នាក់លេខ2ទទួលបានតុងជ័យលាភី1ថវិកា1ចំនួននិងសម្ភារៈកីឡាចំណាត់ថ្នាក់លេខ3ទទួលបានប័ណ្ណសរសើរ1ថវិកា1ចំនួននិងសម្ភារៈកីឡានេះឱកាសនោះដែរឯកឧត្តមអភិបាលរងខេត្តបានមានប្រសាសន៍នៅខ្លឹមសារសំខាន់ៗមួយចំនួនដូចខាងក្រោមសប្តាហ៍ថ្ងៃនេះប្រទេសជាតិមានភាពសម្បូរសប្បាយនិងមានការអភិវឌ្ឍគ្រប់ទិសទីសុខសន្តិភាពក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយអ្វីដែលមិនអាចបំភ្លេចបាននៅពាក្យមួយឃ្លាគឺអរគុណសន្តិភាពសូមក្មួយក្មួយសិស្សានុសិស្សដែលទទួលបានជ័យលាភីសូមបន្តខិតខំប្រឹងប្រែងហ្វឹកហាត់បង្កើនសមត្ថភាពនិងថែរក្សាសុខភាពឲ្យបានល្អដើម្បីត្រៀមចូលរួមប្រកួតនៅមណ្ឌលភ្នំពេញយកជ័យលាភីត្រឡប់មកខេត្តយើងវិញត្រូវណែនាំដល់បងប្អូនមិត្តភ័ក្តិចូលរួមលេងកីឡាឲ្យបានច្រើនតែមិនត្រូវភ្លេចការខិតខំរៀនសូត្រផងដែរសូមក្មួយក្មួយត្រូវនិយាយថាទេចំពោះគ្រឿងញៀននិងចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមក្មួយក្មួយត្រូវមានអនាម័យឲ្យបានល្អពិសេសត្រូវសម្អាតដៃញឹកញាប់និងទៀងទាត់មុនពេលបរិភោគអាហារដើម្បីការពារការឆ្លងមេរោគផ្សេងៗសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអាយដេកូដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ